ប្រជាប្រដ្ឋអំពាវនាវឲ្យអាជ្ញាធរចាត់វិធានការតាមផ្លូវច្បាប់ទៅលើអង្គការមួយដែលបើកចងការប្រាក់គ្មានច្បាប់អនុញ្ញាតប្រជាប្រដ្ឋជាមេដាបៃតានិងសាសានុសិស្សជាច្រើនអ្នកបានកាត់ទុកមិនសុខចិត្តចំពោះទង្វើរបស់អង្គការមួយដែលមានឈ្មោះថាអង្គការក្តីសង្ឃឹមនិស្សិតកម្ពុជាដែលបានដើរឃោសនាថាអង្គការមានអាហារូបករណ៍សិក្សាដែលបង់ថ្លៃជូនដល់សាសានុសិស្សឲ្យរៀននៅតាមសាកលវិទ្យាល័យរដ្ឋនិងឯកជននៅពេលដែលសាសានុសិស្សប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬក៏បាក់ឌុបជាប់ប្រពន្ធបានបន្តថាអង្គការនោះបានហៅទូរស័ព្ទឲ្យមេដាបៃតានិងសិស្សឲ្យមកស្នាក់នៅអង្គការរបស់ខ្លួនដើម្បីទទួលបានអាហារូបករណ៍ហើយអាចដាក់ពាក្យស្នើសុំទៅរៀននៅសាកលវិទ្យាល័យណាក៏បានដែរដែលខ្លួនពេញចិត្តប៉ុន្តែដើម្បីទទួលបានអាហារូបករណ៍នោះមេដាបៃតាសិស្សនិងសិស្សត្រូវយកអត្តសញ្ញាណប័ណ្ណសម្បត្តិកំណើតសៀវភៅគ្រួសារច្បាប់ដើមមកតម្កល់នៅអង្គការនិងបង់លុយតាមតារាងបង់រំលោះរយៈពេល12ខែដោយធ្វើកិច្ចសន្យាថាមេដាបៃតាសិស្សឬសិស្សបានខ្ចីលុយពីអង្គការចំនួន$170ដើម្បីទុកឲ្យកូនរៀនបន្តនៅតាមសាកលវិទ្យាល័យនានានៅក្នុងរាជធានីភ្នំពេញក្រុមមេដាបៃតាសិស្សបានអះអាងថាដោយចង់ឲ្យកូនបានរៀនសូត្របន្តនោះពួកគាត់បានមកអង្គការហើយធ្វើតាមលក្ខខណ្ឌរបស់អង្គការទាំងអស់ទើបអង្គការបានធ្វើកិច្ចសន្យាមួយច្បាប់ដែលមានតែស្នាមខ្យល់ដៃរបស់កូនកូនពួកគាត់តែប៉ុណ្ណោះដោយបានសម្រេចឲ្យកូនពួកគាត់ទៅរៀននៅសាកលវិទ្យាល័យ Western ប៉ុន្តែអ្វីដែលពួកគាត់ខកចិត្តនិងមានការភ្ញាក់ផ្អើលនោះគឺត្រង់ថាសាកលវិទ្យាល័យ Western មិនមានគោលការណ៍ផ្ដល់អាហារូបករណ៍ដល់កូនកូនពួកគាត់ដោយអង្គការខាងលើបានសន្យានោះទេលោកហេងសុគានិងលោកសសាត់ជាជាគណៈគ្រប់គ្រងនិងជានាយករងសាកលវិទ្យាល័យ Western បានប្រាប់ ANN ថាសាកលវិទ្យាល័យ Western មិនដែលមានការផ្ដល់អាហារូបករណ៍តាមរយៈអង្គការឡើយគឺមានតែការផ្ដល់អាហារូបករណ៍តាមរយៈការប្រឡងនិងតាមរយៈថ្នាក់ដឹកនាំជាតិតែប៉ុណ្ណោះដំណាងសាកលវិទ្យាល័យ Western បានបញ្ជាក់ថាក្រោយពេលដែលមានមេដាបៃតាសិស្សនិងសិស្សជាច្រើនអ្នកបានមកដាក់ពាក្យចូលរៀននៅសាកលវិទ្យាល័យលោកដោយបានយកមកនៅបានអាហារូបករណ៍និងបង្កាន់ដៃបង់ប្រាក់ដែលចេញដោយអង្គការក្តីសង្ឃឹមនិស្សិតកម្ពុជាដោយដាក់ថាសាកលវិទ្យាល័យ Western នោះខាងសាកលវិទ្យាល័យបានចេញលិខិតមួយច្បាប់នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2015ចុះហត្ថលេខាដោយលោកតើលូរិននាយកសាកលវិទ្យាល័យ Western ជូនប្រធានអង្គការនេះឲ្យបញ្ឈប់សកម្មភាពផ្សព្វផ្សាយព័ត៌មានមិនពិតក្នុងគោលបំណងបោកប្រាស់សាសានុសិស្សតទៅទៀតព្រោះថាសាកលវិទ្យាល័យមិនមានកិច្ចសហប្រតិបត្តិការជាមួយអង្គការនេះក្នុងការផ្ដល់អាហារូបករណ៍ដល់សាសានុសិស្សនោះទេឆ្លើយតបទៅនឹងការលើកឡើងខាងលើលោកយានរក្សានាយកអង្គការក្តីសង្ឃឹមនិស្សិតកម្ពុជាបានប្រាប់ ANN ថាអង្គការលោកត្រូវបានអនុញ្ញាតច្បាប់ដោយក្រសួងមហាផ្ទៃនៅក្នុងឆ្នាំ2011ដើម្បីប្រតិបត្តិការសកម្មភាពមនុស្សធម៌របស់ខ្លួនដែលមានទីតាំងនៅការិយាល័យផ្ទះលេខ 105C ផ្លូវផ្សារដំណកៅខណ្ឌចំការមន
លោកបានបញ្ជាក់ថាអង្គការលោកបានទទួលសិទ្ធិពីវិទ្យាស្ថានមួយនិងសាកលវិទ្យាល័យមួយនៅក្នុងរាជធានីភ្នំពេញក្នុងការប្រមូលសិស្សានុសិស្សឲ្យមកទទួលអាហារូបករណ៍ជាច្រើនកន្លែងដើម្បីសិក្សាដូច្នេះហើយទើបលោកបានធ្វើការផ្សព្វផ្សាយព័ត៌មាននេះនៅក្នុងខេត្តកំពង់ធំកំពង់ចាមនិងខេត្តកំពង់ស្ពឺប្រធានអង្គការរូបនេះបានថ្លែងទទួលស្គាល់ថាអង្គការលោកមិនមានការចុះកិច្ចសន្យាផ្តល់អាហារូបករណ៍ពីសាកលវិទ្យាល័យ Western នោះទេហើយសកម្មភាពផ្តល់ប្រាក់កម្ចីឲ្យសិស្សរៀននោះក៏ជាទង្វើខុសច្បាប់នោះដែរខុសច្បាប់ដោយហេតុថាអង្គការលោកមិនមានសមច្បាប់ពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីបើកប្រតិបត្តិការផ្តល់ប្រាក់កម្ចីនោះទេហើយការដកហូតនៅអត្តសញ្ញាណប័ណ្ណសម្បត្តិកំណើតនិងសិភៅគ្រួសាររួមនឹងកិច្ចសន្យាខ្ចីប្រាក់រវាងសិស្សានុសិស្សនិងអង្គការគឺធ្វើឡើងដោយមិនមានការដឹងឮពីអាជ្ញាធរដែនដីនោះដែរតើតើតាមករណីនេះលោកថុយសុខនអភិបាលខណ្ឌឫស្សីកែវបានប្រាប់ ANN ថាលោកមិនទាន់បានដឹងព័ត៌មានពាក់ព័ន្ធទៅនឹងករណីសកម្មភាពរបស់ខាងអង្គការខាងលើនោះឡើយដែលលោកថាសូមទៅសួរលោកសយកសលចៅសង្កាត់ទួលសង្កែទៅទើបដឹងច្បាស់លោកបានបញ្ជាក់ថាប្រសិនបើអាជ្ញាធររកឃើញថាខាងអង្គការខាងលើពិតជាអនុវត្តសកម្មភាពខុសពីអ្វីដែលអង្គការបានស្នើសុំទៅកាន់ក្រសួងមហាផ្ទៃប្រកាសមែននោះគឺអាជ្ញាធរនឹងចាត់វិធានការផ្លូវច្បាប់ទៅតាមទស្សនវិជ្ជាជាក់ស្ដែងលោកសាយកសលមិនអាចសុំការបំភ្លឺបានទេព្រោះថាលោកកំពុងតែស្នាក់នៅក្នុងមន្ទីរពេទ្យមិនអាចនិយាយបានគូបញ្ជាក់ថាអង្គការក្តីសង្ឃឹមនិស្សិតកម្ពុជាបច្ចុប្បន្នមានទីតាំងស្ថិតនៅផ្ទះលេខ220ផ្លូវលេខ355ភូមិទួលគោកសង្កាត់ទួលសង្កែខណ្ឌឫស្សីកែវដែលខុសពីទីតាំងដែលក្រសួងមហាផ្ទៃបានអនុញ្ញាតហើយបានធ្វើសកម្មភាពប្រឆាំងពីការកំណត់នៅក្នុងលក្ខន្តិកៈរបស់អង្គការដែលបានស្នើសុំទៅកាន់ក្រសួងមហាផ្ទៃក្នុងការបើកប្រតិបត្តិការសកម្មភាពរបស់ខ្លួន។